bạch con ấy được bên. Ôi, nị thà mà mày tới toàn rửa tiền nị, mà tỏ bạch con tiếc. Ôi, bờ mày ơi bờ mày. Chưa rứ, nghe đất một chút mẹn tí. Ba sân chìa. Chưa rứ mẹn nú. Chống sông đạ bia. Nhà tới bị đỏ hai hát ấy có mà được tuột bàn xa xó ní bật hai chìa rồi bột khăn hai mươi tay ba hai men tê tha mà đã biệt thôi chứ nè đặc chân chôn ban tê khi ông sman thả lộc mà đã biệt phải bằng hai một vinh tê này dây bật men nè rub riêng bài ní sạch chiêm bài ní sạ xong tay cho cô nè miến rư coi chỉ tu con ấy bài ní nè ọt đi khi ông mà mình chỉ tu con hai con mà mình chỉ cô nè miến ấy đấy chấm con tai chỉ cô nè khai thò mà đá mặc chấm con cứ chỉ nè phơi chấm cá tai ba chấm cứ chỉ chân bài này hái ban chỉ bài chấm xò cho thọp thôi cả bài này té bởi môn mèo thôi chỉ nè đặt chân chuột Ivan bạc khai cột té thôi cả hạt cả đai hạt phieng bạc con cắt chân đôi chỉ lộc nghĩa ai ta ruột đai té chấm thưa ban, pru bị muốn chấm cột thọp thưa nè rụt tóc đấy. Tại vì ní chấm trong cột đồ càng nghi mật thưa ca này tin hình vinh. Pru trong ban bảo bị sao thay mày nấy. Trộm bạn đây, ba bạn khai tại giang nín. Pru khang chấm tập tại bạn thay mày. Khiến bạn khai chiran sập rập bọc lực tê. Ban mà đây tê chấm xoam ta hai. Thank you.
ួស្តីនេះប្រសាអានមករនអ្នកណាគេដែរនឹងអឺខ្ញុំគឺជាអ្នកដែលឯបានភ្ញៀវក្នុងផ្ទះនេះគាត់កំងអូគឺខ្ញុំនឹងឲ្យអ្នកកំងនេះមិនដឹងសោះថាក្រុមហ៊ុននឹងមានអ្នកដឹកជញ្ជូនមានបុគ្គលិកស្អាតសង្ហាបែបនេះអឺអ្នកនេះមិនមើលឯបានសិនទេហ៎អូមិនចាំបាច់មើលទេតែអ្នកដឹកស្អាតអញ្ចឹងច្បាស់ជាឯវ៉ាន់ស្អាតហើយនេះលុយសង្ហាបែបនេះចាំកំងឲ្យបានច្រើនច្រើនហើយលុយនឹងមិនបាច់អត់ទេមិនក៏អញ្ចឹងចង់ឲ្យអ្នកដឹកនឹងជំពាក់គុណខ្ញុំជាតិក្រោយយើងនឹងបានជួបគ្នាម្ដងទៀតបាយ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 អូនប៉ិតជាម្ដាយម្នាក់ដែលធ្វើប្រហែលមិនព្រមចុះចិត្តទុកដាក់ជាមួយកូនតើតែសោះបងរត់មើលចោលមិនដឹងថាចឹងមកចឹងមកហើយទេពេលនេះមិនអីទេអូនកុំបារម្ភខ្លាំងពេកកូនមកដល់ដៃគ្រូប៉ែតហើយប្រកាន់ជាមិនអីទេអូនប៉ិតជាម្ដាយម្នាក់ដែលគ្មានបានការមេះនេះចែកបញ្ជូនមកប៉ែតតាន់ចាប់បើបញ្ជូនមកមិនតាន់កូននឹងមានរឿងអីទៅអូននឹងបន្តខ្លួនឯងអស់មួយជីវិតណាបងរ៉ាសំតោនេះជាសាច់ញាតិរបស់អ្នកជំងឺមែនទេអ្នកគ្រូប៉ែតកូនរបស់ខ្ញុំចឹងមិនហើយជំងឺរបស់គាត់ចូលក្នុងដំណាក់កាលធ្ងន់ធ្ងរហើយទាំងនេះគឺបណ្ដាលមកពីការប្រើប្រាស់ថ្នាំផ្សំច្រើនពេកពេលនេះកូនបងត្រូវការព្យាបាលជំងឺសួតជាបន្តថាម៉េចអ្នកគ្រូពិតជាមានជំងឺធ្ងន់ធ្ងរបែបនឹងមែនណាចាមិនអាចពន្យាពេលព្យាបាលបានទៀតទេចុះចំណាយថ្លៃថ្នាំព្យាបាលអស់ប្រមាណដែរអ្នកគ្រូពេទ្យអូនកុំរំពេកអីណាកូនអូនប្រកាន់ជាមិនអីទេគ្រូប៉ែននៅទីនេះពូកែពូកែណាស់អាចទុកចិត្តបានអូនអស់កូនបង្រិតណាស់ដែលជួយចាញ់ខ្លាច់ជាបាល់ឲ្យកូនអូនបើគ្មានបង្រិតទេពេលនេះអូនមិនដឹងធ្វើយ៉ាងម៉េចទេអូនកុំនិយាយបែបនឹងអីណាកូនអូនក៏ដូចជាកូនបងកូនមនុស្សដែលបងស្រឡាញ់បងមិននឹងអាចឈរអត់ដៃមួយគេឈឺបានទៅមនុស្សស្រឡាញ់គ្នាមានសុខក៏សុខជាមួយគ្នាមានទុក្ខក៏ទុក្ខជាមួយគ្នាកុំរំអីណាបងនឹងនៅក្បែរអូនរហូតសំណាងសោះដែលមានម្ដាយដូចជាអូនមើលចោះសំបីទៅពេលកូនខ្លួនឯងឈឺក៏ត្រូវពឹងបងដែរអូនមានអារម្មណ៍ថាអាម៉ាមកខ្លាំងណាស់ឈប់គិតអញ្ចឹងទីទៅណាមិនល្អទេ
បងថាអូនគួរតែគិតពីកូនទៅល្អជាងអូនកុំគិតតែពីយំបាននេះពេកបើអូនឈឺម្នាក់ទៀតបានតែណាមើលថែទៅអាឡូបងរ៉េតនៅប៉ាត់ចឹងមិនហើយបងកូនអូនមិនអាចទេគេកំពុងតែគេអូនអរគុណបងរ៉េតហើយណានេះកុំតែបានបងរ៉េតកុំអីមិនដឹងថាបែបណាទេណាកូនឈឺណាប្តីត្រឡប់មកវិញបែបនេះទីមិនអាចទេណាបងយកចិត្តលីនដាចុះប្តីអូនចុះមកហើយនៅអូនថាគាត់ប្រហែលកំពុងឆែកអាយហើយមែនទេចុះអូនចេញមកមកប៉ិតសិនឬក៏យ៉ាងម៉េចគឺអូនត្រូវទៅប៉ិតសិនហើយព្រោះបងវត្តគាត់បារម្ភពីកូនចុះបងត្រូវទៅវិញណាទីមិនអីទេអូនថាបងរិទ្ធនៅមើលកូនអូនសិនតែណាអូនមានវិធីនិយាយជាមួយនឹងបងវត្តមិនអាចគាត់សង្ស័យពីរឿងបងហើយនឹងអូនទេអញ្ចឹងប៉ុណ្ណឹងសិនបានហើយណាបងវត្តគាត់ចេញមកហើយបន្តិចទៀតជួបគ្នាអូនអូននេះចេះយំដោយកូនក្មេងតកើតមកពីអូននឹកបងពេរំភើបចិត្តគិតថាជាការយល់សប្តិនឹងណាអូននឹកបងណាដឹងអត់ហានីបងក៏នឹកអូនដែរហើយចុះកូនយ៉ាងម៉េចហើយកូនកំពុងនៅក្នុងមន្ទីរពេទ្យទើបចេញពីសង្គ្រោះបន្ទាន់កាលពីម្សិលមិញតែបងវត្តក៏អារម្មណ៍អីណាពេលនេះគេអស់អីហើយបើមិនអីគឺល្អហើយហើយចុះនៅណាមើលថែកូនបើអូនមកទទួលបងបែបនេះឬក៏ម៉ាក់ឡើងមកភ្នំពេញអត់ទេគឺមិត្តរបស់អូនហើយនឹងប្តីគេបរមីនោះអីអគេដឹងថាអូនត្រូវមកទទួលបងទើបជួយមើលថែកូនអើយតោះជាងតែល្អទេបងនឹងឆាប់បានឃើញមកកូនតោះសុស្ដីនេះលោករត់មែនទីអូបាទសុស្ដីសូមជិញគុយអរគុណឆាប់ជាណាកូនណាប៉ាមកមើលកូនហើយអូនថាបងសវ័តគួរតែទៅសម្រាប់សិនតើណាកូនជាងលែងអីហើយទៅជួបមនុស្សប៉ុន្មានអ្នកទៀតអខ្ញុំអរគុណលោករិទ្ធហើយនឹងបរមីដែលចំណាយពេលវេលាមកជួយមើលថែកូនរបស់ខ្ញុំហើយនឹងលីនដាអូមិនអីទេកូនលីនដាក៏ប្រៀបដូចជាកូនរបស់ពួកខ្ញុំចឹងដែរអូគឺមានន័យថាបរមីនិងលីនដាជាមិត្តសម្លាញ់នឹងគ្នាអកូនលីនដាក៏ដូចជាកូនរបស់បរមីហើយកូនបរមីក៏ដូចជាកូនលីនដាដែរមិនចឹងហើយលីនដាចាមិនហើយអេនិយាយអញ្ចឹងឯណានៅនាងបរមីគេទៅណាហើយក្រែងលីនដាប្រាប់ថាលោកនឹងបរមីមកមើលកូនខ្ញុំជាមួយគ្នាអអើយមនីបរមីស្រាប់តែឆាត់មកប្រាប់ថាម៉ាក់ទៅតែមកដល់ភ្នំពេញអញ្ចឹងហើយទៅបរមីត្រូវចេញទៅទទួលម៉ាក់ទៅគេទុកឲ្យបង្រិតនៅទីនេះជំនួសនឹងណាបរមីបារម្ភបើនៅជាមួយនៅបងរិទ្ធខ្លាចគ្មានអ្នកមើលថែកូនរបស់យើងនោះអីអូបែបនឹងទៀតតែយ៉ាងណាក៏សូមអរគុណលោករិទ្ធនិងបរមីម្ដងទៀតណាបាទមិនអីទេសុទ្ធតែគ្នាឯងតាyou
ឯបងរ៉េតត្រំតែកែណានេះគឺជាបន្ទប់តែនេះមកពីអូនធ្វើខ្លួនធ្វើខ្លួនស្និទ្ធស្នាលជាមួយនឹងគេដឹងអត់ថាបងក៏ចេះប្រចាំដែរណាតែអូនក៏មិនចង់ដែរណាវាជាកតាបកិច្ចអូនបងត្រូវតែយល់តែអូនក៏ត្រូវតែយល់ពីបងដែរបងជាមនុស្សប្រុសឃើញមនុស្សស្រីដែលខ្លួនឯងស្រឡាញ់តែស្និទ្ធស្នាលជាមួយអ្នកផ្សេងបងត្រូវមិនបានទេតែម្ដងទៀតទេណាបាលីនដាដូចជាពេលនេះរហូតអូនក៏ដូចគ្នាចង់ទៅនៅក្បែរបងរ៉េតបែបនេះអាប្រុសថោកទៀបបងវ៉ាន់អញមកធ្វើអីប្រពន្ធយើងហ៎យើងចង់ទៅសម្លាប់អញចោលទេប៉ុន្តែទៀះដៃម្ខាងក៏វាមិនលឺដែរបើមិនស្រីចង្រៃនេះមិនអោយដៃវានោះអត់ទេណាបងវ៉ានេះបងចង់ធ្វើអីណាបងវ៉ាអ្វីដែលបងឃើញមិនមែនជាការពិតទេបងវ៉ាបងវ៉ាធ្វើស្អីនោះបងវ៉ាអត់សុំបងអត់សុំតអត់ខកឯបងវ៉ាបងវ៉ាអញ្ចឹងអើខ្ញុំស្លាប់ពិតទេបរមីអញជាសត្វស្អីឲ្យប្រកាសបានជាយើងខំប្រឹងសម្រាប់អញច្រើនដងគេអញមិនតែមិនព្រមស្លាប់បែបនេះអញមិនព្រមស្លាប់ហើយនៅតែរស់ឡើងវិញនេះអញចង់មកបញ្ចេញជីវិតជាមួយនឹងយើងទៀតមែនទេលោកអនឡាញហ៎ជាងប្រហែលជាមើងងាយអញខ្លាំងពេករហូតភ្លេចគិតថាអញដូចជាសត្វឈ្លើយដែលសម្លាប់ប្រមាណដងហើយក៏មិនព្រមស្លាប់មិនអាចទេនំមួយមិនអាចមានខ្លាពីបានទេមិនថាយើងត្រូវប្រើវិធីណាបែបណាក៏អញនឹងយើងមិនអាចរួមលោកជាមួយនឹងគ្នាបានដែរមើងងាយអញពេកយើងមើងងាយអញពេកគិតថាអញខ្សោយពេកហើយទៅបន្ធូរដៃឲ្យអញអាណិតអញបែបនេះតែលើកនេះជាងមិនបន្ធូរដៃឲ្យអញដូចមុនទៀតទេណាលោកអីវ៉ាន់ក៏ប៉ិចកប៉ុកបែបនេះនឹងធ្វើឲ្យជីវិតឯងប្រសើរមែនទេបរមីចុះបើជាងបង្កាត់ account ច្រើនដើម្បីជួយកម្មងឯងបែបនេះឯងសប្បាយចិត្តដែរទេមិត្តសម្លាញ់សំណាញ់ណាដែលមានមិត្តល្អដូចជាងនេះបើជាងជាឯងក៏យើងសប្បាយចិត្តដែរណាបរមីដែលមានគេកម្មងអីវ៉ាន់ច្រើនបែបនេះនោះលេខទូរស័ព្ទដែលលោក
កុំប្រាប់ណាថាមានតែគេកំងតែគ្មានអ្នកណាម្នាក់ជោគអីវ៉ាន់នោះហើយចាប់បបែបនេះខ្ញុំមានលុយឯណាទៅបង្វល់ឲ្យគេទៅអីក៏អ្នកទិញមិនព្រមយកចិត្តអ្នកលក់សោះអីវ៉ាន់យកមកក្នុងស្តុកក៏ច្រើនបើកំងហើយមិនយកបែបនេះបើបែបនេះតើអ្នកលក់ម្នាក់នេះគិតយ៉ាងម៉េចទៅមនុស្សដូចគ្នាសោះហេតុអីក៏ចាំបាច់ធ្វើបែបនេះអ្នកលក់អនឡាញនេះត្រូវការកំងអីវ៉ាន់ពីគេដើម្បីយកមកឲ្យភ្ញៀវចុះបើភ្ញៀវកំងបែបនេះហើយមិនព្រមយកតែខ្ញុំនេះនឹងជួយអីវ៉ាន់ទាំងអស់នឹងទៅទុកនៅត្រង់ណាហើយថ្លៃដើមគិតយ៉ាងម៉េចទៅតែនាងបរមីពិបាកចិត្តពីរឿងអីវ៉ាន់ហ្នឹងមែនទេខ្ញុំកំពុងតែគិតថាតើវាមានរឿងអីកើតឡើងនៅលើផេកដែលខ្ញុំកំពុងតែប្រើនេះມັນខ្វះទេមនុស្សដែលឆាតមកកំងអីវ៉ាន់ថែមទាំងដាក់លេខទូរស័ព្ទទៀតតែពេលដែលខលទៅដឹកអីវ៉ាន់ឲ្យគឺខលមិនចូលលេខខ្លះមិនមែនជាម្ចាស់ផងនិងប្រកាសជាមានមនុស្សចង់លេងអីជាមួយនឹងខ្ញុំមិនខានទេមិននឹងអាចទៅខ្ញុំប្រើបុគ្គលិកច្រើនណាស់ដើម្បីជួយទិញអីវ៉ាន់អ្នកនាងបរមីហេតុអីបានជាដូច្នេះទៅវិញរបាយការណ៍ក៏ពិនិត្យរហូតចំណាយទំនិញក៏ខ្ញុំពិនិត្យរហូតដែរហេតុអីក៏មានរឿងបានមានការឡើងទៅវិញនៅនេះហាក់ខ្ញុំមែនទេអូយមែនហើយហើយផ្លឹកតាណានឹងកាត់អីនឹងហាត់អីបានជាមុខតាំងតែងបែបនេះអូគឺគិតពីរឿងអេវ៉ាន់ដែលទុកចោលគ្មានអាយុនោះណាខ្ញុំក៏មិនស្មានដែរថារឿងវាកើតឡើងដល់ថ្នាក់នឹងបាននៅតែបែបនេះខ្ញុំសង្ស័យតែត្រូវបញ្ឈប់លោកពីការងារហើយថាម៉េចណានឹងចង់បញ្ឈប់ខ្ញុំបើលោកមិនដាច់គ្មានដើមបែបនេះតែខ្ញុំមានលុយឯណាទៅចំណាយសម្រាប់ជួលអ្នកដឹកទៅអ្នកកំងមានតិចយកលោកមកក៏ឲ្យតែប្រាក់ខែតែគ្មានការងារឲ្យលោកធ្វើបែបនេះខ្ញុំសុខចិត្តឲ្យលោកទៅធ្វើការនៅកន្លែងផ្សេងវិញទៅមិនល្អជាងកុំអីណាខ្ញុំធ្វើការមិនយកប្រាក់ខែក៏បានដែរហេថាម៉េចលោកធ្វើការមិនយកប្រាក់ខែអូយលោកនេះជាមនុស្សប្រភេទណាទៅក្រែងលោកមិនមែនជាកូនអ្នកមានមែនទេបើលោកធ្វើការមិនយកប្រាក់ខែតើលោកបានលុយឯណាបងថ្លៃទឹកថ្លៃភ្លើងថ្លៃបន្ទប់គេងហើយនឹងថ្លៃអាហារទៀតឬក៏លោកជាអូលោកនេះគឺជាប្រភេទមនុស្សចេះសិលចេះជប់លុយមែនទេហើយខ្ញុំនេះពេលមានរឿងបែបនេះ
ក៏ចេះលេងសើចចេញមកដែរចុះបើពួកយើងបដូរពីលោកអីវ៉ាន់អនឡាញតែលោកអីផ្សេងវិញតើនាងយល់យ៉ាងម៉េចដែរហ៎លោកអីផ្សេងលោកអីវិញនេះខ្ញុំមិនដឹងថាហេតុអីបានជាខ្ញុំមកឈរទីនេះទេតែខ្ញុំច្បាស់ក្នុងចិត្តថាអ្នកនាំខ្ញុំមកទីនេះគឺមានតែម្នាក់គត់គឺនោះគឺជាអ្នកគ្រូតែម្នាក់តាមែនទេថាខ្ញុំនឹងអ្នកគ្រូខ្លាំងប៉ុណ្ណានេះបើសិនជាមានអ្នកគ្រូនៅក្បែរហើយឈរត្រង់នេះមិនដឹងថាខ្ញុំសប្បាយចិត្តខ្លាំងប៉ុណ្ណាទេគាត់រៀននៅសាលានេះដែរមែនទេតើបានជាបានធ្លាប់រៀនការពី10ឆ្នាំមុន10ឆ្នាំមុននេះពេជ្រនិយាយប៉ិនមែននេះ10ឆ្នាំមុនខ្ញុំក៏ធ្លាប់រៀននៅសាលានេះដែរពេជ្ររៀនជាមួយគ្រូឈ្មោះអីកាលនោះគឺរៀនជាមួយអ្នកគ្រូស្អាតម្នាក់ឈ្មោះគឺឈ្មោះបរមីនេះគឺពេជ្រគឺជាកូនប្រុសរបស់លោកបានមែនហើយខ្ញុំជាកូនប្រុសរបស់អ្នកគ្រូកាលពី10ឆ្នាំមុនមកអ្នកគ្រូមិនអាចភ្លេចខ្ញុំទេមែនទេខ្ញុំដឹងថាវាធ្វើឲ្យអ្នកគ្រូចងចាំមិនភ្លេចគឺរឿងប៉ាម៉ាក់របស់ខ្ញុំបានចោទអ្នកគ្រូពីរឿងដែលហួសហេតុមួយនោះតែអ្នកគ្រូជឿចុះណាថាខ្ញុំមិនបានតាំងចិត្តឲ្យរឿងមួយនោះវាបានកើតឡើងនោះទេមិនអីទេណាខ្ញុំយល់តែមនុស្សប្រដូចពេជ្រពេជ្រមានចិត្តស្រឡាញ់មនុស្សស្រីបែបណាទេមិនអីទេណាគ្រាន់តែជាការយល់ច្រឡំតែហេតុអីបានជាពេជ្រតែពេជ្រពេលនេះมันដូចជាពេជ្រពីមុនទេខ្ញុំមិនមែនជាកូនអ្នកមានទៀតទេអាជីវកម្មរបស់លោកប៉ាគ្រប់យ៉ាងត្រូវខ្សែទុនហើយពេលនេះក៏បោះបង់សពគ្រប់បែបយ៉ាងហើយហើយប៉ាណាម៉ាក់ក៏រស់នៅតាមខេត្តធ្វើស្រែចម្ការទើបខ្ញុំមករកការងារធ្វើបែបនេះទៅគឺមិនទៀងទាត់បែបនេះហើយណាពេជ្រមិនអីទេមែនទេខ្ញុំអីទេខ្ញុំបែរជាមានអារម្មណ៍ថាមានសំណាងពេលដែលមានអ្នកគ្រូនៅក្បែរបែបនេះនេះបានអ្នកផ្សេងណាប្រហែលជាធ្វើមិនបានទេណោះពេជ្ររឹងមាំគ្រប់គ្រាន់ហើយខ្ញុំដឹងរឿងនេះខ្ញុំគួរតែអរគុណអ្នកគ្រូណាពីព្រោះអ្នកគ្រូគឺជាមនុស្សម្នាក់ដែលបង្រៀនខ្ញុំឲ្យមានថ្ងៃនេះក្នុងវ័យកូនស្នេហ៍ដែលកំពុងលើវ័យទេពីអសស្នេហ៍ប្រាំលេខទូរស័ព្ទឯលោកអ្នកកំពុងហៅមិនមាននៅក្នុងប្រព័ន្ធជើងខ្ញុំទេសូមជួយជាម្ដងទៀតនៅពេលក្រោយជីវិតគឺជាការតស៊ូគ្មានដែនកំណត់មែនទេបរមីមិននឹងអាចបញ្ឈប់ខ្លួនឯងឲ្យខ្លួនឯងចុះចាញ់នៅត្រង់នឹងបានទេជំរាបសួរបង
ខ្ញុំបារម្ភខត់ពីក្រុមហ៊ុនដឹកជញ្ជូនអាហារ24ម៉ោងចាបងមានអ្នកដឹកឲ្យអូចាចាអរគុណអញ្ចឹងសុំទោសផងដែលរំខានពេលវេលាបងចាអរគុណជម្រាបលាជំរាបសួរនាងខ្ញុំមកពីខាងក្រុមហ៊ុនដឹកជញ្ជូនគ្រាន់តែរកអតិថិជនហេតុអីក៏ពិបាកម្ល៉េះញ៉ាំស្អីខ្លះតែល្អទេតែគ្មានអ្នកណាទទួលសេវាកម្មពីយើងសោះមិនថាជាបញ្ចុះតម្លៃបែបណាហើយបើនៅតែបែបនេះតើខ្ញុំមានចិត្តឯណាទៅញ៉ាំរបស់អស់នេះបានកុំបាត់នេះអីណាជាមេគេមិននឹងអាចទន់ជ្រាយដោយសារតែរឿងបាត់មិត្តកាញ៉ាំអីសិនទៅណាអ្វីអ្វីសិនតែមានដំណោះស្រាយញ៉ាំមិនចូលទេណាខ្ញុំដឹងថានារីកំពុងតែបារម្ភតែបើហត់ហើយមិនញ៉ាំអីបែបនេះចុះបើសិនជានារីឈឺក្រុមហ៊ុនគិតធ្វើយ៉ាងណាមនុស្សយើងទោះបីជាមានកម្លាំងខ្លាំងប៉ុណ្ណាក៏ដោយត្រូវតែមានសុខភាពល្អហោហាយល្អណាស់បានហើយអញ្ចឹងញ៉ាំបានហើយនៅបានសន្យាថាម៉ាក់នឹងមិនព្រមចុះចាញ់គ្រប់យ៉ាងដែលជាឧបសគ្គនៅក្នុងជីវិតម៉ាក់ជាដាច់ខាតមិនថាថ្ងៃនេះម៉ាក់បានជួបអ្វីខ្លះតែវាជាជីវិតម៉ាក់ដឹងណាស់ថាកូនកំពុងតែឈររង់ចាំមើលម៉ាក់ជោគជ័យត្រូវអស់មនុស្សជាច្រើនចាំមើលភាពជោគជ័យរបស់
ហើយម៉ាក់ក៏ដឹងថាមានមនុស្សមិនតិចទេដែលចង់ឃើញភាពបរាជ័យរបស់ម៉ាក់តែម៉ាក់សន្យាឲ្យម៉ាក់ថាម៉ាក់នឹងឆ្លងវាទៅឲ្យបានម៉ាក់សន្យាថាម៉ាក់នឹងឆ្លងវាទៅឲ្យបានថ្ងៃស្អែកជាថ្ងៃថ្មីជាណេះម៉ាក់នឹងចាប់ផ្ដើមថ្ងៃថ្មីឲ្យល្អម៉ាក់នឹងតស៊ូម៉ាក់នឹងប្រឹងប្រែងឲ្យដល់ទីបំផុតហើយថ្ងៃមួយកូននឹងមានមោទនភាពដែលកូនមានម៉ាក់ជាម៉ាក់ណាម៉ាក់ស្រឡាញ់កូនណាអ្នកទាំងអស់គ្នាប្រមមកធ្វើការដែលមានប្រាក់ខែទាបដោយដែលខ្ញុំបានផ្ដល់ឲ្យមិនត្រូវឲ្យអ្នកនាងបរមីដឹងចេះដាច់ខាតថាខ្ញុំនេះកំពុងតែជួលអ្នកទាំងអស់គ្នាមិនយល់ពិតមែនថាជាតិមុននាងនេះវាបានធ្វើស្អីខ្លះមកហេតុអីបានជាពេលនេះយើងធ្វើស្អីវាមិនបាន